វាគឺយើងទៅបាច់វិញនេះបាទលើចាប់បានពីលីវូហើយហាក់បាំងតែមកអូយប៉ុនសរុនបាទទូឯងតែម្ដងជាមួយនឹងកូនមុំបាទមេងឡាយដល់ទូឯងថ្ងៃនេះអត់ឃើញនៅវិញស្នាគេអត់ដាក់ទេបាទលើមុនអត់ដាក់មេងឡាយសោះឥឡូវ match point for Cambodia បាទបានន័យថាមួយគ្រាប់នេះគឺបញ្ចប់ការប្រកួតបើសិនជាកម្ពុជារកបានបាទឥឡូវសវ៉ាចេញពីផលរបស់តែនេះចាប់បានលើមកវិញខ្លីយោសូវីបានល្អមែនតើវ៉ៃវ៉ៃចាប់បានកម្ពុជាទទួលបានជ័យជំនះបាទ3សេតទល់នឹង0 25ទល់នឹង17បាទយើងឃើញហើយបាទ3សេតនេះបាទទស្សនជនបាទទស្សនារូបភាពយូរយូរអមៃមែនពីការវីរបស់ប៊ិនសារ៉ុនបាទបាយបាំងបាយខ្សែត្រង់បាយបាទSweat on the soccer field, launch winning young. Olate, Pilgian is a run on the soccer field. Olate, Ruchi, Winako, Chang, say, oh, oh.